សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នានៅក្នុងខណៈពេលនេះដែរខ្ញុំមានអត្ថបទព័ត៌មានមួយចង់បង្ហាញនិងជម្រាបជូនដល់ប្រិយមិត្តដែលអត្ថបទព័ត៌មាននេះមានចំណងជើងថា Viva Thom Philippines ប្រកាសអាសន្នទូទាំងប្រទេសក្រោយមនុស្ស456នាក់ស្លាប់ដោយសារគ្រុនឈាមមន្ត្រីផ្នែកសុខាភិបាលហ្វីលីពីនបានប្រកាសអាសន្នទូទាំងប្រទេសឲ្យប្រុងប្រយ័ត្នចំពោះជំងឺគ្រុនឈាមបន្ទាប់ពីមានការកើនឡើងនៃករណីជំងឺនេះដែលបានសម្លាប់មនុស្ស456នាក់ចាប់តាំងពីខែមករាឆ្នាំ2019មកជាមួយគ្នានេះដែរករណីជំងឺគ្រុនឈាមប្រហែល100,000ករណីត្រូវបានរាយការណ៍នៅទូទាំងប្រទេសហ្វីលីពីនក្នុងរយៈពេល6ខែដំបូងនៃឆ្នាំ2019ដែលមានការកើនឡើង 85% ក្នុងរយៈពេលដូចគ្នាកាលពីឆ្នាំមុនការរាតត្បាតត្រូវបានគេប្រកាសនៅក្នុងតំបន់ចំនួន4របស់ប្រទេសហ្វីលីពីនដូចជាមីម៉ារ៉ូប៉ា Western Visayas Central Visayas និង Northern Mindanao ដែលមានមនុស្សរស់នៅជាង20លាននាក់ឬប្រហែល 20% នៃប្រជាជនហ្វីលីពីនសរុបមន្ត្រីផ្នែកសុខាភិបាលហ្វីលីពីនក៏កំពុងឃ្លាំមើលស្ថានភាពក្នុងតំបន់9ផ្សេងទៀតរួមទាំងទីក្រុង Davao ដែលជាស្រុកកំណើតរបស់ប្រធានាធិបតីហ្វីលីពីន Rodrigo Duterte ផងដែរចានគឺជាអត្តបទព័ត៌មានមួយដែលតាក់ទងទៅនឹងហ្វីលីពីនប្រកាសអាសន្នទូទាំងប្រទេសក្រោយមនុស្ស456នាក់ស្លាប់ដោយសារគ្រុនឈាមចានាងខ្ញុំក៏សូមបញ្ចប់នៅព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តដែលតែតាមដាននៅព័ត៌មាននិងវីដេអូរបស់នាងខ្ញុំហើយសូមកុំភ្លេចចុច Subscribe Like និង Share Channel របស់នាងខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនាងខ្ញុំសូមអរគុណសូមគោរពលា